បាទនៅក្នុងបរាភវៈសូត្រនេះមានអត្តន័យល្អបងប្អូនមានទាំងអស់12គាថាហើយគាថាពីរោះគ្រប់គាថាបន្តមកចាប់អារម្មណ៍2គាថាគឺគាថាទី3និងគាថាទី8អាហ្នឹងគឺត្រូវនឹងសង្គមយើងសប្តាហ៍ថ្ងៃនេះគាថាទី3ហ្នឹងគឺសម្រាយខ្មែរហ្នឹងថាអ្នកដេកច្រើនមួយពាក្យថាបារាហ្នឹងគឺបរាជ័យហ្នឹងឯងកូនអញ្ចឹងបារាភវៈសូត្រហ្នឹងប្រសូតមួយដែលពុទ្ធសម្ដែងពីផ្លូវដែលនាំទៅរកភាពបរាជ័យអញ្ចឹងបើយើងបានយកខ្លឹមសារទាំង12គាថាហ្នឹងមកលំអិតមកមើលមួយមួយហើយយកមកអនុវត្តផ្ទាល់គឺមានប្រយោជន៍សម្រាប់ខ្លួនយើងសម្រាប់គ្រួសារយើងនិងសម្រាប់សង្គមរបស់យើងហ្នឹងហើយចឹងបាននៅតែសរសើរដូនតាយើងចេះនាំគ្នារៀបចំតាមពិតប្រសូតនេះក៏ដូចតែប្រសូតដតីហ្នឹងហើយប៉ុន្តែប្រសូតដតីហ្នឹងគឺដូនតាអត់យកមកឲ្យសូតនៅក្នុងរដូវហ្នឹងទេដូចមង្គលសូតអីលោកសូតរាល់តែពេលហើយតែនាំឲ្យចម្រើនតែដូនតាយើងព្រួយបារម្ភរឿងនាំឲ្យវិនិច្ឆ័យនៅតែមានការយល់ដឹងហេតុដែលនាំឲ្យវិនិច្ឆ័យតុបស្កាត់ឲ្យវិនិច្ឆ័យបានហើយភាពរីចម្រើនហ្នឹងវាអាចកើតមានបានអញ្ចឹងគាថាទី3យើងមើលទាំងអស់គ្នាមើលអ្នកដេកច្រើនមួយបងថាវិនិច្ឆ័យដែរនិយាយច្រើនមួយនិយាយបបាច់បបោចអត់ប្រយោជន៍អ្នកខ្លះចូលចិត្តនិយាយមែនណាបងនិយាយដឹងរឿងស្អីទៅរឿងស្អីទេនិយាយរាប់ម៉ោងបងរាប់ម៉ោងនៅនឹងផ្ទះខ្លួនឯងអត់សំណុកអត់សុខស្រួលទេកង្គុយនៅផ្ទះគេហ្នឹងតែមិនមែនអ្នកស្រុកយើងទេណាអាត្មាថានៅណាណាទេកុយបានរាប់ម៉ោងបងរាប់ម៉ោងនិយាយអស់ពីរឿងអ្នកនេះអ្នកនោះមកភូមិហ្នឹងក៏និយាយបានទាំងអស់តាំងពីចុងភូមិដល់ដើមភូមិរួចទៅអស់មនុស្សនិយាយដើមប្តីខ្លួនឯងហ្នឹងហើយអស់ពីដើមប្តីទៅដើមលោកនៅវត្តនោះបងលោកវត្តនេះចេះលោកវត្តនោះចោះអាត្មាអានចប់ព្រោះកន្លែងហ្នឹងអ្នកដេកច្រើនមួយនិយាយច្រើនមួយនិងអ្នកអត់ព្រួយអត់គិតប្រឹងប្រែងអ្នកខ្ជិលច្រអូសអត់មានខ្នះខ្នែងខឹងច្រើនសម្ដែងឲ្យគេឃើញបានហ្នឹងយើងចាប់នៃបានទី1ដេកច្រើននិយាយច្រើននិងអ្នកអត់ព្រួយអត់គិតប្រឹងប្រែងអត់មានខ្នះខ្នែងហើយខឹងច្រើនសម្ដែងឲ្យគេឃើញបានហ្នឹងហើយហេតុធួទាំងនោះមិនជាកល្យាណនាំឲ្យខកខានខាតខូចប្រយោជន៍មានជាប្រធានតែច្រើនដោយហោចនាំបងប្រយោជន៍ឲ្យវិនិច្ឆ័យអាហ្នឹងមើលកូនកូនដេកច្រើនអត់ណាខ្លះដេកច្រើនដេកយូរលើកដៃមកអូមានមែនមានខ្លះមែនណាអានឹងវិនិច្ឆ័យអានទី8ទី8នេះក៏ព្រោះដែរជន់អ្នកប្រព្រឹត្តលបែង3ប្រការលបែងស្រីលបែងស្រាលបែងភ្នាល់ទាំងឡាយធ្វើទ្របខ្លួនមានឲ្យអន្តរាយការលបែងទាំងឡាយនាំឲ្យវិនិច្ឆ័យលបែងមានប្រមាណកូនកូនលបែងមានប្រមាណមាន3លបែងស្រីលបែងស្រាហើយលបែងភ្នាល់ទាំងឡាយហ្នឹងហើយ
ហើយឥឡូវនេះស្រាគ្រឿងសង្វឹងនេះណាកូនដល់ថ្ងៃនេះជាពិសេសអ្នកស្រុកភូមិយើងនៅតាមព្រំដែនយើងនេះគឺថានិយមបងនិយមចឹងការចូលរួមចំណែកជាទស្សនៈទានគឺអត់មានអីត្រូវចម្រើនទេប៉ុន្តែបន្ទោសកូនកូនទាំងស្រុងពេកក៏មិនបានដែរព្រោះការសែបគប់របស់កូនកូនហ្នឹងគឺសែបគប់តែគ្នាឯងអ្នកផឹកហ្នឹងឯងហើយអាឃើញអ្នកខ្លះគាត់ចូលលក្ខណៈញៀនក្នុងគ្រឿងសង្វឹងហ្នឹងបងមែនញៀនគឺញៀនទេណាញៀនក្នុងគ្រឿងសង្វឹងអត់លញួរដៃទេបងអត់មើងកាលប៉ុន្តែឥឡូវអ្នកញៀនហ្នឹងស្លាប់អស់ហើយអ្នកត្បែងយើងចក្រមស្កលចក្រមកលចក្រមអត់អន្តិតចក្រមណាស្លាប់បួនដែរអន្តិតចន្ទរិទ្ធចន្ទរិទ្ធដល់ចន្ទរិទ្ធនឹងថាតែអ្នកបួសហើយយកពីសវឹងចឹងអ្នកស្រុកទៀតសវឹងរហូតដល់ថ្ងៃងាប់ទៅទៀតគាត់មកវត្តរាល់ថ្ងៃបានច្បាស់នឹងដោយសារអត់អាហ្នឹងគឺញួរញួរក្តៅចឹងសូមឲ្យកូនកូនមានការប្រុងប្រយ័ត្នហើយរក្សាស្រឡាញ់សុខភាពខ្លួនឯងពីព្រោះសុខភាពនេះសំខាន់ណាស់កូនហ្នឹងហើយហើយជីវិតនេះមានតម្លៃណាស់ចឹងស្រាអីនេះវាប៉ះពាល់ដល់សុខភាពផ្លូវកាយហើយតាហ៊ានទឹកនឹងចូលក្នុងខ្លួនហើយដោយអតីតសម្ដេចនាយករដ្ឋមន្ត្រីក៏មានប្រសាសន៍អញ្ចឹងបដូរនិស័យបងបដូរនិស័យប៉ះអាស្រាខ្លះស្រាប្រមាត់ខ្លាបងកាចបងកាចវ័យចានវ័យឆ្នាំស្រាខ្លះវាប្រមាត់ជ្រូកដាក់ទៅដេកបើដេកអាខ្លាខ្លះអឺស្រាខ្លះប្រមាត់សកាកែវអានឹងឯងដឹងរឿងអីក៏ចេះតែនិយាយហើយអាបងអាចាអាបងអាចានិយាយតែឯងតែប៉ែនោះឯងបងអញ្ចឹងវាមានប្រភេទស្រាទៀតអញ្ចឹងគឺសូមឲ្យយើងហើយរហូតវាបដូរចរិតបដូរនិស័យធ្វើឲ្យមានករណីបាត់ល្មើសអីផ្សេងផ្សេងកើតឡើងអាចបណ្ដាលឲ្យសម្លាប់ឲ្យប្រព្រឹត្តអំពើផ្ដេសផ្ដាសអីបានបន្ថែមទៀតអញ្ចឹងនេះគឺជាចំណុចដែលអាត្មាភាពសូមឲ្យកូនកូនត្រូវជៀសវាងឲ្យខានតែបានចំពោះលបែង3ប្រការនេះបើកូនកូនស្រឡាញ់ខ្លួនឯងកូនកូនស្រឡាញ់សង្គមគ្រួសារហើយកូនកូនស្រឡាញ់សង្គមជាតិត្រូវជៀសឲ្យបានចំពោះលបែង3ប្រការនេះហើយចុងក្រោយគ្រឿងញៀននេះកុំចង់ភ្លក់សាករបងអីវាឆ្ងាញ់យ៉ាងម៉េចរសជាតិយ៉ាងម៉េចគឺអត់ប្រយោជន៍ទេយកពេលធ្វើការហ្នឹងហើយយកពេលរៀនសូត្រហ្នឹងហើយអាហ្នឹងបានពិសេសល្អហើយគ្រោះថ្នាក់ណាស់គ្រឿងញៀននេះវាធ្វើឲ្យលែងការជាមនុស្សអាចនិយាយបានថាស្លាប់ទាំងរស់មានអស់លោកខ្លះ
ស្លាប់ទាំងរស់ហ្មងនៅមានដង្ហើមដកចេញចូលប៉ុន្តែស្មើនឹងស្លាប់ព្រោះធ្វើអីអត់កើតធ្វើអីអត់កើតទេអញ្ចឹងហើយបានលោកគ្រូអគ្គបណ្ឌិតក៏អត់មានប្រសាសន៍ប្រៀបទៅនឹងភាពប្រសើរក្រណបាននេះចោលប្លន់នៅសោផ្ទះបើទោះចោលប្លន់លុយកាក់មាសប្រាក់ទ្រព្យសម្បត្តិតែចោលមិនដែលប្លន់ទាំងផ្ទះទេហ្នឹងហើយមែនទេចោលប្លន់នៅសោផ្ទះអស់ប្រាក់មាសមិនជាអ្វីភ្លើងឆេះផ្ទះនៅសល់ដីភ្លើងឆេះផ្ទះប៉ុន្តែមិនឆេះទាំងដីណាមែនទេអត់បាយឆៃដីលក់បានដីនឹងលក់បានទៀតចាញ់លបែងនៅជីវិតបើត្រឹមចាញ់លបែងចាញ់កាស៊ីណូចាញ់បៀអាប៉ោងជីវិតមិនតាន់ងាប់ទេនៅជីវិតហើយអ្នកចាញ់លបែងនឹងបើចេះគិតវិលវិញបានតែឃ្លាចុងក្រោយនឹងញៀនឆ្នាំប្រចាំប្រានកែលែងបានស្លាប់ទាំងរស់វាធ្ងន់អាចុងក្រោយនឹងញៀនឆ្នាំប្រចាំប្រានកែលែងបានស្លាប់ទាំងរស់ហ្នឹងហើយស្រុកយើងអស់បានទេពីហ្នឹងអាចារ្យរាជការរបស់ស្រុកយើងងប់អស់ពីហ្នឹងតើងប់ណាអូនៅរស់ប៉ុន្តែស្មើនឹងងប់ហ្នឹងហើយអញ្ចឹងនេះជាចំណុចមួយដែលហើយកូនមើលគំរូតើអ្នកមុនយ៉ាងម៉េចប្រព្រឹត្តអានឹងវាទទួលបាននៅផលយ៉ាងម៉េចប៉ះពាល់ដល់ខ្លួនគាត់យ៉ាងម៉េចប៉ះពាល់ដល់សង្គមភូមិសង្គមស្រុកយ៉ាងម៉េចសង្គមជាតិយើងយ៉ាងម៉េចអញ្ចឹងដាច់ខាតត្រូវជៀសឲ្យឆ្ងាយពីគ្រឿងញៀន។